ទស្សនកិច្ចជនជាទីក្រុមនិងជាទីមិត្តរៃស្ថានទូតឥណ្ឌាប្រចាំព្រះរាជាណាចក្រកម្ពុជាបានប្រារព្ភខួបលើកទី 58នៃទិវាសហប្រតិបត្តិការបច្ចេកទេសនិងសេដ្ឋកិច្ចឥណ្ឌាអាយថិច នៅថ្ងៃទី16ខែមីនាឆ្នាំ2023ស្ថានទូតឥណ្ឌាប្រចាំព្រះរាជាណាចក្រកម្ពុជាបានរៀបចំកម្មវិធីមួយនាសន្តិគមហៃយ៉ាតរីជេនស៊ីភ្នំពេញដើម្បីប្រារព្ធខួបលើកទី58នៃទិវាសហប្រតិបត្តិការបច្ចេកទេសនិងសេដ្ឋកិច្ចឥណ្ឌាអាយថិច ដោយមានវត្តមានលោកជំទាវដេវយ៉ានីគូប្រាហ្គាដេអាយកៈរដ្ឋទូតនៃប្រទេសឥណ្ឌា លោកជំទាវកតិបណ្ឌិតអង្គកន្ធាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីអាយយូដមស្រីធម្មរងរដ្ឋមន្ត្រីប្រតិភូអមនាយរដ្ឋមន្ត្រីនិងដែលមានការចូលរួមពីអតីតនិស្សិតអាយថិចនិងឥស្សរជនក្នុងស្រុកនិងមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលជាច្រើនរូបទៀត អាយថិចដែលជាកម្មវិធីកិច្ចសហប្រតិបត្តិការភៀបជាដៃគូដ៏ជោគជ័យបំផុតរបស់ប្រទេសឥណ្ឌាផ្ដល់ជំនួយបច្ចេកទេសវគ្គបណ្ដុះបណ្ដាលការកសាងសមត្ថភាពដល់ប្រទេសជាដៃគូក្នុងវិស័យជាច្រើនរួមមានអាយធីធនាគាររដ្ឋបាលសវនកម្មវិទ្យាសាស្ត្រដល់បុគ្គលិកស៊ីវិលនិងការពារជាតិ លោកជំទាវកតិបណ្ឌិតអង្គកន្ធាភាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីបានលើកឡើងថាកម្មវិធីអាយថិចបានបណ្ដុះបណ្ដាលមន្ត្រីរាជការរហូតដល់ជាង 200នាក់ដែលមកពី 162 ខុសប្រទេសដល់មន្ត្រីរាជការស៊ីវិលនិងយោធាកម្មវិធីអាយថិចក៏បានបណ្ដុះបណ្ដាលមន្ត្រីរាជការនៃក្រសួងកិច្ចការនារីផងដែរទៅលើប្រធានបទសមភាព gender និងការបង្កើនភាពអង់អាចដល់ស្ត្រីលោកជំទាវកតិបណ្ឌិតរដ្ឋមន្ត្រីបានរំលឹកនៅប្រសាសន៍ដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រី ដែលបានលើកឡើងថាជួយស្ត្រីគឺជួយខ្លួនឯងនិងបានចាត់ទុកស្ត្រីជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចសង្គមជាតិអាស្រ័យហេតុនេះការយកចិត្តទុកដាក់លើការបណ្ដុះបណ្ដាលស្ត្រីគឺជាកត្តាដ៏សំខាន់ហើយកម្ពុជានឹងរំពឹងថានៅឆ្នាំ 2030 យ៉ាងហោចណាស់និស្សិតដែលបញ្ចប់ការសិក្សាជំនាញSTEMជាស្ត្រី នៅក្នុងឱកាសនោះលោកជំទាវដេវយ៉ានីគូប្រាហ្គាដេអាយកៈរដ្ឋទូតឥណ្ឌាប្រចាំកម្ពុជាបានលើកឡើងថាការអប់រំការសិក្សានិងការបណ្ដុះបណ្ដាលគឺចំណុចចាប់ផ្ដើមពិតប្រាកដសម្រាប់ដំណើរជីវិតក្នុងអាជីពការងាររបស់បុគ្គលម្នាក់ៗហើយការផ្ដោតទៅលើការលើកកម្ពស់ការអប់រំសម្រាប់ស្ត្រីជាកត្តាចាំបាច់ក្នុងការបង្កើនភាពអង់អាចដល់ពួកគាត់ឲ្យក្លាយទៅជាស្ពានសម្រាប់ក្រុមគ្រួសារនិងសង្គមជាតិទាំងមូល លោកជំទាវបានបញ្ជាក់ថាការបណ្ដុះបណ្ដាលនៅប្រទេសឥណ្ឌាគឺជាឱកាសមួយដើម្បីរៀនពីបទពិសោធន៍និងជំនាញដែលមាននៅទីនោះដើម្បីពង្រឹងជំនាញនិងអភិវឌ្ឍទស្សនវិស័យកាន់តែទូលំទូលាយដើម្បីរួមចំណែកដល់ការបម្រើការងារសម្រាប់ស្ថាប័ននិងប្រជាជាតិ លោកជំទាវក៏បានបញ្ជាក់ទៀតថាឥណ្ឌានឹងផ្ដល់ការគាំទ្រយ៉ាងពេញទំហឹងចំពោះតម្រូវការកសាងសមត្ថភាពដល់ធនធានមនុស្សរបស់កម្ពុជានិងត្រៀមខ្លួនជាស្រេចដើម្បីបង្កើនជំនួយដល់កម្ពុជា លោកជំទាវពិតជាមានសេចក្តីសោមនស្សរីករាយដែលបានឃើញប្រទេសកម្ពុជានៅលើមាគ៌ានៃការអភិវឌ្ឍនិងវឌ្ឍនភាពហើយវាគឺជាបំណងប្រាថ្នារបស់ប្រទេសឥណ្ឌាក្នុងភាពជាដៃគូជាមួយប្រទេសកម្ពុជាក្នុងដំណើរឆ្ពោះទៅរកភាពរុងរឿង សូមជម្រាបជូនដែលថារហូតមកដល់នឹងពេលនេះប្រជាពលរដ្ឋកម្ពុជាជាង2000នាក់ដែលបម្រើការងារក្នុងក្រសួងនាយកដ្ឋានស្ថាប័នស្វ័យយ័តនានាដូចជាធនាគារជាតិនៃកម្ពុជា រដ្ឋកោតទឹកស្វ័យយ័តក្រុងភ្នំពេញអាជ្ញាធរសកម្មភាពមីននិងជំនួយជនរងគ្រោះបណ្ឌិតសភានគរបាលកម្ពុជាជាដើមបានទទួលអត្ថប្រយោជន៍ពីការបណ្ដុះបណ្ដាលនេះផងដែរ